ជំរាបសួរពុកម៉ែបងប្អូនទាំងអស់គ្នាដែលបានទស្សនាវីដេអូនេះវីដេអូនេះខ្ញុំសូមចង់និយាយពីការ take care yourself and your health ការមើលថែខ្លួនឯងនិងសុខភាពរបស់ខ្លួនឯងតើអ្នកទាំងអស់គ្នាបានមើលថែសុខភាពរបស់ខ្លួនឯងនិងការបានថែរក្សាខ្លួនឯងនៅអ្នកខ្លះគាត់ទៅព្រោះតែសម្លឹងមើលពីភាពខាងក្រៅច្រើនពេកចឹងហើយគាត់បានសម្លឹងខ្លួនឯងในការមើលថែរបស់ខ្លួនឯងនៅពេលដែលយើងរវល់តែរឿងអ្នកផ្សេងអ្នកដទៃគិតថាអ្នកផ្សេងចេះអ្នកផ្សេងចុះប៉ុន្តែយើងអត់បានសម្លឹងមើលខ្លួនឯងថាខ្លួនឯងចង់មិនឲ្យរងថ្ងៃហ្នឹងអ្នកខ្លះទៀតគាត់អឺគាត់ប្រឹង compare ខ្លួនឯងជាមួយនឹងអ្នកផ្សេងអូគេឡើងដល់នោះហើយអញ្ចឹងយើងត្រូវតែឡើងឲ្យលឿនដល់គេអូគេមានឡានជិះហើយអញ្ចឹងយើងត្រូវធ្វើម៉េចដើម្បីឲ្យមានឡានជិះដូចគេអូគេមានផ្ទះធំហើយយើងត្រូវធ្វើម៉េចប្រឹងធ្វើម៉េចខ្ចីបូលគេម៉េចដើម្បីឲ្យមានផ្ទះធំដូចគេអាហ្នឹងគឺជាការ compare នៅពេលដែលយើង compare អ្នកទាំងអស់គ្នាតែងតែមានចិត្តចំណែនជាមួយនឹងអ្នកផ្សេងថាយើងត្រូវធ្វើម៉េចដើម្បីឲ្យស្មើគេឬក៏លើសគេដើម្បីឲ្យអ្នកដែលយើង compare ជាមួយនឹងគឺគិតថាយើងនឹងជាមនុស្សអស្ចារ្យជាមនុស្សដែលអាចធ្វើអ្វីអ្វីបានអីប្រសើរជាងខ្លួនឯងប៉ុន្តែសួរថានៅពេលដែលអ្នកទាំងអស់គ្នាធ្វើរឿងនឹងរឿងនឹងមួយហើយតើអ្នកទាំងអស់គ្នាគិតថាអ្នកដែលពិបាកបំផុតនៅក្នុងស្ថានភាពបែបហ្នឹងតើនរណាជាអ្នកដែលលំបាកបំផុតខ្លួនឯងឬក៏អ្នកផ្សេងនៅពេលដែលយើងមើលជីវិតអ្នកផ្សេងច្រើនពេកយើងភ្លេចគិតថាអូមនុស្សម្នាក់ម្នាក់គឺមានជីវិតគឺខុសៗគ្នានៅពេលដែលយើងគិតថាអ្នកផ្សេងគេគ្រាន់បើយើងចង់គ្រាន់បើដូចគេដែរគឺវាខុសស្រឡះអ្នកទាំងអស់គ្នាពេលអ្នកទាំងអស់គ្នាមានបានឧទាហរណ៍ថានៅពេលដែលយើងខំប្រឹងប្រែងប្រជែងជាមួយគេទៅយើងនឹងបានមានភាពជោគជ័យអ្នកខ្លះក៏ជោគជ័យអ្នកខ្លះក៏អត់ជោគជ័យអ្នកខ្លះជោគជ័យផ្នែកខាងក្រៅប៉ុន្តែខាងក្នុងរបស់គាត់គឺអត់ជោគជ័យពោពេញដោយការមានបញ្ហាដោយសារតែគាត់អត់បានមើលថែខ្លួនឯងដូចព្រោះគាត់រវល់តែ compare ខ្លួនឯងជាមួយនឹងអ្នកផ្សេងគាត់បានគិតពីខ្លួនឯងថាខ្លួនឯងចង់បានអីឲ្យប្រកបដែលគាត់គិតពីការចំណែនអ្នកដទៃនៅពេលដែលយើង compare អ្នកដទៃមានន័យថាយើងចំណែនអ្នកដទៃហើយយើងអត់បានមើលថែខ្លួនឯងយើងតែងតែយកចិត្តទុកដាក់ពីអ្នកដទៃអូថ្ងៃហ្នឹងគេមិនហើយគេមានអីគេបានអីគេទិញអីថ្មីចូលផ្ទះអីអញ្ចឹងនៅពេលដែលឃើញអីគេទិញអីថ្មីថ្មីចូលផ្ទះដូចជាឡានម៉ូតូថ្មីអីចឹងហ្នឹងចាប់ផ្ដើមចាប់ផ្ដើមអ្នកខ្លះគាត់អត់មានលុយប៉ុន្តែគាត់ទៅខ្ចីបោខ្ចីអីគេដើម្បីទិញមកដើម្បីអូថ្ងៃហ្នឹងខ្ញុំទិញរបស់ថ្មីចូលផ្ទះដែរអ្នកទាំងអស់គ្នាគិតមើលពេលខ្លះយើងអត់ចង់បានទេប៉ុន្តែយើងចង់ឲ្យខ្លួនឯងមើលទៅវាអស្ចារ្យដូចគេយកចង់បានវាពេលទិញឲ្យអបអរសប្បាយវាតែមួយផ្លែប៉ុន្តែ3ខែក្រោយមកឬក៏មួយសប្តាហ៍ក្រោយមកឬក៏មួយខែក្រោយមកឬក៏មួយឆ្នាំក្រោយមកតែរបស់ដែលយើងខំប្រឹងសវេសវាទិញវាដើម្បីឲ្យអ្នកដទៃមើលឃើញពីអ្វីដែលយើងមានហ្នឹងតើធ្វើឲ្យយើងមានមោទនភាពជាមួយនឹងវាទៀតអត់ No របស់ខ្លះគឺយើងទិញបានតែមួយផ្លែរៀងស្រឡាញ់វាបានផ្លែប៉ុន្តែព្រោះយើងអត់ចង់បានវាទេយើងគ្រាន់តែចង់បានដើម្បីឲ្យអ្នកដទៃមើលឃើញថាយើងក៏មានរបស់នឹងដែរអញ្ចឹងវាអត់ធ្វើឲ្យយើងយូរទៅវាអត់ធ្វើឲ្យយើងមានមោទនភាពចំពោះខ្លួនឯងទេប៉ុន្តែយើងចង់ឲ្យអ្នកផ្សេងមានមោទនភាពចំពោះយើងប៉ុន្តែយើងអត់មានមោទនភាពចំពោះខ្លួនឯងតើអ្នកទាំងអស់គ្នាយល់ពីចំណុចហ្នឹងអត់តើអ្នកទាំងអស់គ្នាធ្លាប់ធ្លាប់អញ្ចឹងអត់ធ្លាប់មានអារម្មណ៍បែបហ្នឹងអត់ពេលយើងបានអីមួយយើងអត់មានមោទនភាពខ្លួនឯងប៉ុន្តែយើងចង់ឲ្យអ្នកដទៃហ្នឹងមើលឃើញថាចង់ឲ្យអ្នកដទៃហ្នឹងគិតថាយើងហ្នឹងជាមនុស្សដែលអស្ចារ្យអ្នកដទៃគិតថាអូមានអឺ ខ្លួនឯងនឹងគឺមានសមត្ថភាពអឺអ្នកទាំងអស់គ្នាធ្លាប់ពិសោធន៍មើលខ្លួនឯងត្រង់ចំណុចហ្នឹងអត់ប៉ុន្តែអ្នកខ្លះខ្ញុំនិយាយតាមមនុស្សមួយចំនួនដែលសង្កេតឃើញណាពីច្រើនគឺគាត់ចឹងមែនគាត់អត់ស្រឡាញ់គាត់អត់ចង់បានទេប៉ុន្តែគឺគាត់ទិញមកដើម្បីឲ្យអ្នកផ្សេងគិតថាអូមានអានឹងដែរខ្ញុំទៅតែថ្ងៃមុនអីចឹងប៉ុន្តែអ្នកទាំងអស់គ្នាភ្លេចមើលថាខ្លួនឯងតើយើងចង់បានរបស់នឹងអត់ហើយរបស់ហ្នឹងគឺចាំបាច់នៅក្នុងជីវិតរបស់យើងអត់ពេលតែមកតើយើងសប្បាយចិត្តពិតប្រាកដឬក៏ការសប្បាយចិត្តដោយការចង់ថាមើលពីក្រៅមកអ្នកផ្សេងគិតថាយើងសប្បាយចិត្តប៉ុន្តែនៅក្នុងខ្លួនរបស់យើងផ្ទាល់នៅក្នុងផ្លូវអារម្មណ៍របស់ខ្លួនតែឯងផ្ទាល់តើអ្នកទាំងអស់គ្នាសប្បាយចិត្តនឹងរបស់ដែលយើងបានតែងអត់ចឹងមានន័យថាអ្នកទាំងអស់គ្នាអត់ចេះ take care ខ្លួនឯងយើងរវល់តែចង់ឲ្យថាសម្លឹងគឺផ្លូវចិត្តគំនិតរបស់យើងគឺសម្លឹងទៅអ្នកផ្សេងយើងអត់បានសម្លឹងមើលផ្លូវចិត្តរបស់ខ្លួនឯងអ្នកទាំងអស់គ្នានៅពេលអឺផ្លូវចិត្តរបស់អ្នកទាំងអស់គ្នាអឺរឹងមាំគ្រប់គ្រាន់ណាចង់ថាមជ្ឈដ្ឋានខាងក្រៅវាអត់សូវមានសម្ពាធដល់យើងហ្មងទោះអ្នកខ្លះគេមានលុយមានឡានមានអីចង់អួតយើងប៉ុន្តែយើងអាចនៅជាធម្មតាបានផ្លូវចិត្តរបស់យើងគឺអត់មានសម្ពាធទេអ្នកទាំងអស់គ្នាកុំយកច្រឡំថាអ្នកខ្លះគឺគាត់គ្រាន់តែសម្លែងថាធ្វើអត់មានសម្ពាធធ្វើអីធម្មតាប៉ុន្តែខាងក្នុងផ្លូវចិត្តរបស់គាត់គឺលួចចំអានគេប៉ុន្តែអ្នកខ្លះទៀតគឺគាត់បែបធម្មតាហ្មងគឺគាត់អត់ចង់ប្រជែងរស់នៅប្រជែងជាមួយអ្នកណាអ្នកណាបានមានបានអីក៏ជួយត្រេកអរជាមួយគេប៉ុន្តែឲ្យគាត់ថាទៅខំប្រឹងទិញរបស់នឹងឬក៏ប្រជែងជាមួយនឹងគេគឺគាត់អត់ហ្មងគឺគាត់រស់នៅបែបខ្លួនគាត់គាត់អាចគឺគាត់អាច take care ខ្លួនគាត់បាននៅត្រង់ចំណុចហ្នឹងតើអ្នកទាំងអស់គ្នាធ្លាប់មានអារម្មណ៍ចឹងអត់ឬក៏ប៉ុន្តែមនុស្សភាគច្រើនគឺមជ្ឈដ្ឋានខាងក្រៅគឺបានតាក់ទាញគាត់រួចទៅហើយព្រោះតិចភាគតិចដែលមនុស្សដែលអាចមជ្ឈដ្ឋានខាងក្រៅមិនអាចតាក់ទាញគាត់បានណាគឺភាគតិចភាគច្រើនគឺតែងតែចង់ឲ្យថាតែងតែប៉ងប្រាថ្នាធ្វើអ្វីដូចគេ